ចុចជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះផងដែរនៅក្នុងម៉ោង52របៀបធ្វើញាំស្វាយជាមួយត្រីបំពងចាគ្រឿងផ្សំមានដូចជាចាខ្ញុំមានសណ្តែកដីមានស្ករត្នោតចំនួន1 ល្ពៅបាយប៊ីចេង1 ល្ពៅកាហ្វេទឹកត្រី2 ល្ពៅបាយទឹកក្រូចឆ្មា1 ល្ពៅបាយខ្ទឹមស1 ល្ពៅបាយចាខ្ទឹមសយើងត្រូវហាន់វាជាកង់អញ្ចឹងណាហើយស្ដាងហើយនឹងមានស្វាយខ្ចីចាស្វាយខ្ចីមានរសជាតិជូរចំនួនប្រហែលក៏បានដែរស្រេចលើបងប្អូនធ្វើណាតិចច្រើនតាមហ្នឹងទៅហើយខ្ញុំមានបង្គាក្រៀមចឹងបង្គាក្រៀមនេះក៏ដាក់តាមចំណង់ចំណូលចិត្តដូចគ្នាហើយជីងកាមហើយនឹងមានខ្ទឹមក្រហមចាខ្ទឹមក្រហមយកបកស្បយហាន់ស្ដាងហើយនឹងមានម្ទេសក្រហមនេះគឺសាច់ត្រីរ៉ស់ចាសាច់ត្រីរ៉ស់នេះនឹងខ្ញុំប្រឡេះយកទៅសាច់ទេណាហើយនឹងស្បែកវាយើងទឹកឲ្យស្អាតហើយយើងប្រឡេះណាចានឹងម្សៅបំពងស្រួយแล้วបងប្អូនតាមដានទស្សនានឹងវិធីធ្វើទាំងអស់គ្នាចាឥឡូវយើងមកត្រៀមសាច់ត្រីសិនចាយើងនេះខ្ញុំត្រៀមស្បៃមកហើយខ្ញុំយកសាច់ត្រីហ្នឹងយកមកជូតផ្ដិតវាជាមួយនឹងកណាត់ស្បៃហ្នឹងដើម្បីវាស្ងួតយកបំពងទៅវាអត់ផ្ទុះយើងកាត់វាជាដុំណាយើងពេលមុនដែលយើងបំពងយកសាច់ត្រីមកប្រឡាក់ជាមួយម្សៅសិនណាដើម្បីឲ្យវាស្រួយហើយនឹងវាអត់ផ្ទុះអត់ខ្ទាតខ្លាញ់ច្រើនណាចាបងប្អូននេះប្រេងឆាដែលយើងត្រៀមទុកនោះដាក់ភ្លើងឲ្យវាក្តៅហើយដាក់ប្រេងឲ្យច្រើនបន្តិចបងប្អូនយើងដាក់ត្រីចូលយើងប្រើត្រីត្រឡប់ទៅត្រឡប់មកឲ្យវាព្រានឲ្យវាឆ្អិនស្មើបងប្អូនចាឥឡូវត្រីក្រៀមហើយវាប៉ុណ្ណឹងល្មមបងប្អូនវាលឿងប៉ុណ្ណឹងត្រង់វាចេញមកចាបងប្អូនឥឡូវនេះត្រីដែលខ្ញុំបំពងគឺវារៀបរយហើយចាចំពោះដុំដែលវាធំយើងអាចកាត់វាជា2ហើយយើងប្រើកត្រៃមកចាវាស្រួយមែនតើហាន់ដុំតូចៗគឺយើងងាយស្រួលក្នុងការញ៉ាំតែបើយើងមិនចង់កាត់ជាតូចៗក៏បានឥឡូវនេះខ្ញុំចាប់ដើមញ៉ាំហើយហើយជាដំបូងយើងចាក់ស្ករត្នោតមុនសិនទឹកត្រីចាគឺយើងរំលាយពីមុខនេះចូលគ្នាសិនណារំលាយស្ករនោះឲ្យវារលាយជាមួយនឹងទឹកត្រីយ៉ាងសិនបានវាឆាប់ចូលជាតិហើយចាំយើងដាក់ប៊ីចេងទឹកក្រូចឆ្មាចាបងប្អូនចំពោះទឹកក្រូចឆ្មានេះយើងដាក់កុំឲ្យច្រើនពេកគឺយើងដាក់ដើម្បីឲ្យវាកាត់ជាតិប្រៃឲ្យវាឆ្ងាញ់អញ្ចឹងយើងកុំប្រើច្រើនព្រោះយើងដាក់ស្វាយវាជូរស្រាប់ទៅហើយខ្ទឹមសខ្ទឹមក្រហមនិងម្ទេសយើងដាក់ត្រីចូលទៅតាមខ្ញុំដាក់បង្គាក្រៀមសណ្តែកដីស្វាយចាបងប្អូនគឺរៀបរយហើយមានខ្ញុំរៀបចំអញ្ចឹងបងប្អូនតំណង
តើរសជាតិឆ្ងាញ់មែនតើចឹងនេះខ្ញុំសូមអរគុណបងប្អូនផងដែរតាមដានទស្សនាវីដេអូរបស់នាងខ្ញុំហើយបងប្អូនកុំភ្លេចចុច Subscribe ផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀត